ជំរាបសួរថ្ងៃនេះខ្ញុំបង្ហាញបងប្អូនគ្នាហាត់ប្រាណជាមួយអេឡាស្ទិកហ្នឹងយើងធ្វើឈរយើងអង្គុយក៏បានដែរមុនដំបូងខ្ញុំជួយចិត្តអង្គុយខ្ញុំយកអានេះដាក់នៅក្នុងជើងយើងស្រួលធ្វើក្នុងយើងឲ្យត្រង់ហើយយើងទាញនេះមកលើសាច់ដុំយើងខ្លាំងហើយសាច់ដុំយើងហឹងហើយល្អឡើង5ដងសាច់ដុំខាងក្រោយហ្នឹងគេធ្វើអញ្ចេះទាញមកក្រោមខាងឆ្វេងឡើងលើខាងស្ដាំទាញមកក្រោម3 5ដង2ដងមួយថ្ងៃក៏ល្អដែរ ទី3ខ្ញុំចិត្តធ្វើអានេះទាញខាងក្រោមយើងទាញពាក់កណ្ដាលហើយយើងធ្វើខាងលើយើងទាញអញ្ចឹងធ្វើម្ដងពីរដងមួយថ្ងៃល្អឥឡូវចង់យើងជើងយើងឲ្យនឹងឲ្យមាំពីយើងដើរលើតកកុំឲ្យយើងដួលយើងចងអានេះកន្លែងកាផ្លូវយើងយើងធ្វើ5ដងខាងស្ដាំ5ដងខាងឆ្វេងហើយយើងធ្វើជើងយើង ទៅក្រៅជួយដែរ5ដង10ដងអាហ្នឹងក៏ល្អ